វគ្គទី1 ទីឃាតទាំង 7 ប្រហែលមកដោយទសវត្សរ៍នៃគ្រួសារដ៏ពោរពេញដោយមោទនភាពបានប្រកបឡើងនៅក្នុងរជ្ជកាលដ៏រុងរឿង ការក្លាយជាដំណក់ឈាមរបស់ខ្សែស្រឡាយនៃរាជវង្សដ៏ខ្ពង់ខ្ពស់នេះ គឺទទួលបាននូវការគោរពដូចជាស្ដេចនៃអាណាចក្រមួយ ចំណែកលោកជូហានជាអ្នកស្នងនគរជំនាន់ទី 11 វិញ គាត់មានអំណាចសក្តានុពលយ៉ាងខ្លាំង ហើយមិនត្រឹមតែកេរ្តិ៍ឈ្មោះនោះទេ សូម្បីជីវិតឯកជនក៏មានការចាប់អារម្មណ៍ពីមហាជនជាច្រើនផងដែរ ជាញឹកញាប់ផងនោះ គេនិយាយថាក្នុងនគរចាងនាសម័យថ្មីមានបណ្ដាសា នោះគឺការដែលគ្មានកូនស្រី ពីព្រោះភរិយាស្របច្បាប់ទាំង 6 នាក់ បូករួមទាំងភរិយាឥតខាន់ស្លាម្នាក់ ពួកនាងសុទ្ធសឹងតែបង្កើតបានកូនប្រុសដូចគ្នា វាចាប់ផ្ដើមក្លាយជាបញ្ហាត្រូវដោះស្រាយដើម្បីរកមើលថាតើនរណាស័ក្តិសមជាអ្នកស្នងនៃចំណងបន្តជំនួសលោក កាត់មកដល់លើកោះកណ្ដាលមហាសាគរ មានឃើញសតវិមានដ៏ធំជាក្រុងមួយ ហើយពួកគេកំពុងធ្វើការរៀបចំអ្វីម្យ៉ាង មេការប្រុសម្នាក់និយាយ ពួកឯងត្រូវរៀបចំគ្រប់យ៉ាងឲ្យបានរៀបរយបំផុតណា គេនិយាយជាមួយនឹងទឹកមុខហ្មត់ចត់ ហើយផ្ដោតសំខាន់ទៅលើភាពប្រណិតរបស់សតវិមានពណ៌សទាំងមូល មេការម្នាក់នោះពិនិត្យរាល់ការងារល្អិតល្អន់ ហើយនិយាយបន្ត ថ្ងៃនេះទាយាទទាំង 7 នឹងធ្វើដំណើរមកដល់ហើយ គ្រប់គ្នាត្រូវតែត្រៀមគ្រប់យ៉ាងឲ្យបានល្អបំផុត យល់ដែរទេ? ពួកអ្នកបម្រើឱនក្បាល ហើយឆ្លើយពំគ្នាថា បាទចាស់លោកមេការធំ ទទួលបញ្ជាហើយ ពួកគេក៏បន្តការងាររៀបចំសតវិមានបន្ត ដោយឡែកច្បាប់នៃគ្រួសារចាមបានកំណត់តាំងពីជំនាន់ដំបូងម្ល៉េះថា រាល់សមាជិកគ្រួសារទាំងអស់ មុនឡើងតំណែង ឬក៏ការកាន់អំណាច ត្រូវតែទទួលការអប់រំបង្ហាត់បង្រៀនចេញពីសតវិមានពណ៌សនេះជាមុនសិន ដូច្នេះហើយ ទើបការទទួលទាយាទទាំង 7 នៃសតវិមានមួយនេះត្រូវបានធ្វើឡើងយ៉ាងអធិកអធម ខណៈផ្ទៃមេឃស្រឡះ អាកាសធាតុត្រជាក់ហើយមានសំណើម ព្រះអាទិត្យបញ្ចេញពន្លឺចេញចាស់ពីផែនភស្តុភារ បង្ហាញនូវផ្ទៃមុខមួយចំហៀងរបស់មនុស្សម្នាក់ ដែលកំពុងអង្គុយសម្លឹងតាមកញ្ចក់បង្អួចឡាន ទឹកមុខរាបស្មើ ស្របពេលរថយន្តពណ៌ខ្មៅប្រណិតកំពុងបរដង្ហែជាជួរវែងអន្លាយបន្តកន្ទុយគ្នា កង់ឡានបរកាត់ដងវិថីកណ្ដាលព្រៃព្រឹក្សាយ៉ាងកណ្ដោចកណ្ដែង រាល់ឡាននីមួយៗតែងមានវត្តមានក្មេងប្រុស គ្រប់គ្នារក្សាភាពស្ងៀមស្ងាត់ ឫកពាសមរម្យថ្លៃថ្នូរ ទឹកមុខមានអារម្មណ៍ផ្សេងៗតាមចរិតនិស្ស័យខុសៗគ្នារបស់ពួកគេ ងើតសំឡេងហ្វ្រាំងឡាន ដំបូងបានឈប់ចតចំពោះមុខក្លោងទ្វារធំចង្រ្កឹង ដោយរៀបចំមានកម្រាលព្រំក្រហមឆើតឆាយ តាំងពីមាត់ផ្លូវចូល រហូតដល់មុខសន្តវិមានតែម្ដង ក្រាកទ្វាររថយន្តនោះសព្វតែបើកឡើង ដោយអ្នកបម្រើម្នាក់ បង្ហាញវត្តមាននៃទាយាទទី 1 បានមកដល់ អ្នកបម្រើគ្រប់គ្នាចេញមកទទួលស្វាគមន៍ ហើយនិយាយព្រមៗគ្នាថា ស្វាគមន៍អ្នកប្រុសធំ ការធ្វើដំណើរហត់នឿយ សូមអញ្ជើញអ្នកប្រុសចូលក្នុងដើម្បីសម្រាក ទាយាទដំបូងក្រោកឈរពេញកម្ពស់ មានមុខមាត់សែនសង្ហា រូបរាងលេចធ្លោ តែតាមរយៈកែវភ្នែកដ៏ត្រជាក់ គេមានចរិតស្ងប់ស្ងាត់ទៅវិញ មិនចូលចិត្តនិយាយស្ដីច្រើន ព្រោះគេជាកូនប្រុសច្បងនៃត្រកូល ការកើតមកជាមួយទំនួលខុសត្រូវ ហើយក៏មានភាពចាស់ទុំលឿនជាងគេ តាមមុខមាត់ គេមានអាយុប្រហែល 20 ឆ្នាំ គ្រប់គ្នាហៅថាអ្នកប្រុសធំ ឈ្មោះពេញគឺ ចាង ហ៊ីសុង អ្នកបម្រើស្រីម្នាក់ដើរមករកគេ ហើយនិយាយដោយទន់ភ្លន់ថា អ្នកប្រុស សូមធ្វើដំណើរមកតាមនេះ ហ៊ីសុងហាក់ស្ទាក់ស្ទើរនឹងអ្វីម្យ៉ាង គេងាកទៅក្រោយជានិច្ច កែវភ្នែកមួយគូនោះមើលទៅឡានដែលកំពុងបរមកតាមក្រោយទាំងមុខមាំ ភ្លាមៗ គេសព្វតែសួរទៅកាន់អ្នកបម្រើនោះ ទាំងមានបំណងចង់ដឹងពីចរិតប្អូនៗថា តើពួកគេទាំងអស់មានចរិតបែបណាខ្លះ? មូលហេតុដែលគេឆ្ងល់ដូចនេះ ដោយសារតែទាយាទទាំងអស់ តាំងពីតូចដល់ធំ គ្មាននរណាម្នាក់ដែលធ្លាប់ឃើញ ឬស្គាល់គ្នាពីមុនឡើយ អ្នកបម្រើស្រីនោះសួរបញ្ជាក់វិញថា តើអ្នកប្រុសធំចង់ដឹងពីទាយាទម្នាក់ណាជាមុនដែរទានម្ចាស់? ហ៊ីសុងមិនតប គេដកដង្ហើមធំ ហើយក៏មិនឆ្លើយអ្វីនោះទេ ជំនួសឲ្យការនិយាយ គេបន្តដើរចេញ ប៉ុ
ប៉ុន្តែសន្និញដ៏ទន់ភ្លន់លេចឡើងហាក់សប្បាយចិត្តគេប្រាប់ខ្លួនឯងថាកុំតន់តែសារល្អជាងព្រោះបន្តិចទៀតនឹងបានដឹងដោយខ្លួនឯងហើយគេទៅផុតក៏មានសំឡេងហ្វាំងឡានមកបន្តទៀតវាជាឡានទីពីរអ្នកបម្រើទាំងប្រុសទាំងស្រីឈររង់ចាំទទួលស្វាគមន៍ដូចគ្នាផងដែរក្រាកទ្វារបានបើកបង្ហាញបុរសសមហាម្នាក់គេមានមន្តស្នេហ៍ប្លែកមានមុខកាចតែក្លាហានហើយរាងកាយមាំមួនអ្នកបម្រើឱនគោរពរួចនិយាយស្វាគមន៍អ្នកប្រុសទីពីរទាយាទទីពីរជាមនុស្សមានឫកពាអង់អាចខុសពីអ្នកដទៃអាយុ20ឆ្នាំឈ្មោះថាចាងចុងសុកឬហៅគេថាជ័យទាយាទបន្តក៏ចូលមកដល់គឺអ្នកប្រុសទី3គេមានមុខមាត់ស្រស់សង្ហាខុសដាច់ពីបងបន្តិចគេរឹងមាំបែបត្រជាក់ផ្ទៃមុខស្រទន់មានមន្តស្នេហ៍អាយុខ្ទង់20ឆ្នាំជាកូនដ៏ល្បីល្បាញខាងមានសម្រស់ស្រស់ស្អាតគ្មានគូប្រៀបមានឈ្មោះថាចាងសុងហ៊ុនបន្តមកមួយទៀតគឺអ្នកប្រុសទី4បើសង្កេតពីរូបរាងគឺល្អឥតខ្ចោះមុខមានភាពទាក់ទាញបែបស្ងៀមស្រគត់ស្រគំហើយមើលយូរល្អគុណកែវភ្នែកមានភាពអាថ៌កំបាំងគួរឲ្យខ្លោបខ្លាចបន្តិចអាយុខ្ទង់20ឆ្នាំដូចគ្នាគេមានម្ដាយជាជនជាតិអូស្ត្រាលីគេចូលឈ្មោះជាក្មេងដ៏ស្ងប់ស្ងាត់ហើយស្ដាប់បង្គាប់ទោះជាគេមានចរិតស្ដាប់បង្គាប់ប៉ុន្តែពេលខ្លះចូលចិត្តបំបែកច្បាប់គ្រួសារគេមានចរិតអាថ៌កំបាំងហើយនឹងចូលចិត្តនៅម្នាក់ឯងគេជាក្មេងឆ្លាតហើយមានគំនិតផ្ទាល់ខ្លួនមានឈ្មោះថាចាងចែយ៉ុងឬហៅក្រៅចែកបន្ទាប់ពីចែកគឺទាយាទបន្តអ្នកប្រុសទី5មានវ័យក្មេងបន្តិចអត្តចរិតក៏រួសរាយកែវភ្នែកគេមានពន្លឺភ្លឺថ្លាបែបក្មេងរីករាយឥតទុកព្រួយថ្ពាល់មូលប៉ោងរលោងគួរឲ្យខ្លាញ់លើកពីមានសតិវធម៌សំណព្វចិត្តរបស់លោកជូហានឈ្មោះថាចាងស៊ូនូឡានចុងក្រោយគេគឺទាយាទទី7ម្នាក់នេះបានទាំងរូបសម្រស់ស្រស់សង្ហាបានទាំងសមត្ថភាពព្រោះគេជាកូនពៅតែម្នាក់គត់តែយ៉ាងណាគេមានមុខមាត់ច្រឡើមចរិតរឹងរូសក្រអឺតក្រទមគេចូលចិត្តធ្វើអ្វីតាមចិត្តខ្លួនឯងចង់ឈ្មោះថាចាងរីគីគ្រប់គ្នាបានមកដល់ខុសអ្វីតែអ្នកប្រុសទី6ដែលមិនទាន់មកដល់អវត្តមានរបស់គេធ្វើឲ្យគ្រប់គ្នាងឿងឆ្ងល់នៅក្នុងសត្តវិមានម្នាក់អង្គុយនៅតាមកន្លែងរៀងខ្លួនអាកប្បកិរិយាស្ងប់ស្ងាត់កំពុងសង្កេតពីបុគ្គលិកលក្ខណៈគ្នាទៅវិញទៅមករៀងខ្លួនហើយភ្លាមនោះមេការក៏ចូលមកដល់ដោយនាំនៅក្មេងប្រុសរាងតូចល្អិតមកជាមួយផងដែរវត្តមានរបស់គេគ្មាននរណាម្នាក់ស្គាល់ឡើយមេការធំនោះញញឹមរួចនិយាយណែនាំអ្នកប្រុសទី6បានមកដល់ហើយជាគេឬដែលជាកូនរបស់សីបននោះរីគីមាត់ឆាយឃើញភ្លាមក៏និយាយមើលងាយតែម្ដងបន្តគេក៏មិនទៅដែរព្រោះតែក្មេងម្នាក់នេះមានព័ត៌មានល្បីសុសសាយណាស់ពេញទីក្រុងថាគេជាកូនរបស់ប្រពន្ធទី6ដែលជាសីបនមានឋានៈតូចទាបកុំនិយាយប្រេះប្រាស់តាមប្រយ័ត្នពេកអាទី7យ៉ាងណាគេក៏ជាបងប្រុសរបស់ឯងដែរពេលនោះហ៊ីសុងស្រាប់តែក្រោកឡើងហើយពោលព្រានប្រដៅប្រពៅដើម្បីទប់ស្កាត់ជម្លោះម្យ៉ាងក្នុងនាមជាបងគេមិនគួរមើលរឿងអ្វីនឹងភ្នែកនោះទេបើមិននិយាយណែនាំម្ដងក្មេងៗនឹងមិនស្ដាប់គេឡើយចំណែករីគីមិនស្ដាប់សម្ដីបងប្រដៅហើយថែមងាកទៅមើលហ៊ីសុងទាំងលួចធ្វើមកឌឺដងយ៉ាងច្រឡើមដាក់វិញទៀតតែថាគេនិយាយមិនខុសទេរឿងនេះវាពិតអញ្ចឹងមែនហ៊ីសុងស្រាប់តែងើបហើយនិយាយក្នុងន័យកាន់ជើងរីគីផងដែរស៊ូនូដែលអង្គុយក្បែរនោះទ្រាំមិនបានក៏ងើបដាក់ទៅវិញទាំងខឹងថាធ្វើជាបងគេបែរជានិយាយអ្វីមិនចេះគិតចំមែនហើយសុងហ៊ុនហាក់ដូចជាមិនស្រួលគេចង់ចិញ្ចើមរួចដើរចូលទៅជិតស៊ូនូកែវភ្នែកស្មើសម្លឹងអ្នកជាប្អូនលើក្រោមរួចសើចហឹកក្នុងន័យចំអកគេនិយាយយើងព្រមធ្វើបងឯងពីអង្កលស៊ូនូវិញឃើញទឹកមុខរូតដងគេចង់ចិញ្ចើមច្រត់ចង្កេះអត្តចរិតមានសុជីវធម៌ត្រូវបោះមកឲ្យខ្នងសិនហើយនេះតូចស្រែកឡើងឯងសើចស្អី
សង្ហុនខ្ពើមខ្វល់គេក៏វាយក្បាលរួចនិយាយឌឺកំពស់ខ្លីរបស់ឯងកាន់តែធ្វើឲ្យឯងឆាប់ខឹងហើយពេលទំនេររកទឹកដោះគោផឹកឲ្យច្រើនទៅឆាប់រត់ខ្ពស់ស្មើនឹងបងហើយពេលនោះចាំអំពងទ្រូងនិយាយជាមួយគ្នាបន្តស៊ូនោះធ្វើមុខខឹងគេស្រែកឡើងខ្លាំងៗស្អីគេនិយាយម្ដងទៀតទៅសង្ហុនសើចមើលចុះមុខខ្ជូតៗរបស់ឯងត្រូវបានខូចខាតព្រោះតែកំហឹងហើយឈប់ខឹងទៅស៊ូនោះមិនអស់ចិត្តស្រែកម្ដងទៀតថាម៉េចបានហើយឈប់ប្រកែកគ្នាទៅសង្ហុនក្រោកមកឈរកណ្ដាលពួកគេហើយឃាត់ចំណែកជ័យមិនខ្វល់ពីគ្រប់គ្នាទេក៏បានដើរទៅសួរអ្នកប្រុសទី6ដែលទើបមកដល់ក្រោយគេនោះថាហេតើឯងឈ្មោះអីក្មេងប្រុសរៀងល្អិតសម្លឹងជ័យរួចឆ្លើយហីហីខ្ញុំចាងចុងវុនស្ងាត់ត្រឹមតែសំឡេងឆ្លើយតបរបស់គេភាពរញ៉េរញ៉ៃមុននេះស្ងាត់ហើយមើលគេជាចំណុចរួមព្រោះទើបតែចាប់អារម្មណ៍ថានេះគឺជាការជួបគ្នាលើកដំបូងរបស់ពួកគេហើយចុងវុនឃើញពួកគេស្ងៀមស្ងាត់ឈរមើលខ្លួនដូចមនុស្សចម្លែកក៏បន្តប្រយោគមួយទៀតម្ដាយខ្ញុំជាស្រីបនគឺជារឿងពិតហើយខ្ញុំមិនសុំការទទួលស្គាល់ពីនរណាទេពេញចិត្តឬអត់ពួកឯងកុំរំខានខ្ញុំទៅបានហើយទឹកមុខដែលគេនិយាយគឺស្មើកែវភ្នែកស្អាតបញ្ចេញពន្លឺប្លែកៗហាក់ដូចជាមនុស្សសុទ្ធតែនិយមមិនប្រកាន់ច្រើនក៏ដូចជាក្មេងបរិសុទ្ធម្នាក់អញ្ចឹងឈាមថោកទាបម្នាក់សោះបែរជាហ៊ាននិយាយបែបនេះដាក់យើងអស់សំណើចណាស់ដូចគេនិយាយផ្ចាញ់ទាំងអោបដៃជើងគេក៏អន្ទាក់ខ្លាយ៉ាងឆ្លើយមិនខ្វល់ពីនរណាទាំងអស់ស្លាប់ហេះគ្រាន់តែបិទមាត់សោះជ័យយ៉ងដ៏ស្ងៀមស្ងាត់ជាងគេនោះសត្វតែនិយាយឡើងរកពីគេថ្លៃថ្នូរយ៉ាងខ្លាំងធ្វើឲ្យប្រុសពៅឃើញហើយខឹងសត្វមាមិនពេញចិត្តរីកគីសម្លក់ជ័យយ៉ងហើយនិយាយតាមខ្វល់បិទមិនបិទឯងចេះស្អីសូម្បីតែនិយាយគ្នាធម្មតាក៏មិនចេះមើលទៅឯងទៅចេញពីព្រៃហើយស៊ូនូនៅក្បែរនោះក៏សើចចំអកបន្តិចសង្ហុនស្រាប់តែសើចហើយបញ្ជឺស៊ូនូបន្តយោអ្នកខ្លះគ្មានចេះស្អីជាសិលធម៌ផងហ៊ានជេរគេមិនខ្វះមាត់ទេជ័យហើយនឹងជែកដាក់ដង្ហើមធំគ្រីក្បាលគ្រប់គ្នាចំណែកហ៊ីសុងលែងខ្វល់ពីជម្លោះរបស់ប្អូនទាំងឡាយក៏ចូលមករកចុងវុននឹងនិយាយឡើងឯងកុំប្រកាន់ពួកគេអីមកដល់កន្លែងនេះពួកយើងគឺសុទ្ធតែបងប្អូនហើយចុងវុនងើយមកសម្លឹងបងប្រុសច្បងរួចនឹងយំតបហីហីទីនេះបើដកពាក្យឪពុកតែមួយចេញយើងដូចអ្នកតីទាំងស្រុងគ្មានអ្វីទៅប្រកាន់ទេហឹមយើងស្រឡាញ់សម្ដីក្តេងក្អាងរបស់ឯងណាស់សង្ហុននិយាយសរសើរប៉ុន្តែដូចឌឺអងច្រើនជាងសម្រាមដូចជាគេក្រៅពីនិយាយអួតអាចធ្វើអីបាននិគីមើលមុខសង្ហុនហើយឆ្លើយឆ្លងផ្ចាញ់ផ្ចាចុងវុនជាមួយគ្នាការដែលមើលងាយអ្នកដទៃហេតុអ្វីធ្វើឲ្យពួកឯងមានមោទនភាពម្ល៉េះបងប្អូនបែបនេះចេញក្រៅសុំកុំប្រាប់ថាស្គាល់យើងអីគួរឲ្យខ្ពើមចែកនិយាយគេជាមនុស្សដែលមិនសូវខ្វល់ច្រើនប៉ុន្តែពេលដែលហាមាត់គឺធ្វើឲ្យគ្រប់គ្នាគាំងនិយាយលែងចេញហ៊ីសុងដែលឈរមើលទោះនិយាយអ្វីមិនចេញតែគេលួចពោលទៅសើប្អូនប្រុសម្នាក់នោះជាខ្លាំងនាយឧទានក្នុងចិត្តប្អូនម្នាក់នេះស្អាតខ្លាំងណាស់ហើយក៏ចេះដឹងខុសត្រូវជាងគេដែរចុងវុនស្រាប់តែញញឹមចុងមាត់ពោលឡើងតើគេកំពុងការពារខ្ញុំមែនទេកំឡុងពេលគ្រប់គ្នាកំពុងគាំងមេការធំបានដើរមកដល់ដោយមានកូនសោមាសទាំង7មកកាន់ពួកគេគ្រប់គ្នាមេការធំនិយាយនេះជាសោបន្ទប់របស់អ្នកប្រុសទាំងអស់គ្នាសូមសម្រាកឲ្យបាត់នឹកហត់សិនចុះហើយពួកយើងនឹងចាប់ផ្ដើមការបង្រៀននៅព្រឹកស្អែកកំឡុងពេលពួកគេទៅកាន់បន្ទប់រៀងៗខ្លួនទិដ្ឋភាពបានបង្ហាញអំពីកោះមួយនេះទាំងមូលវាបែងចែកទឹកដីជាអគារផ្សេងៗដូចជាសត្វវិមានពណ៌សជាកន្លែងដែលទារជាតិស្នាក់នៅមានទិសបែរមុខឆៀងខាងលិចចំណែកអគារមួយទៀតនៅខាងកើតជាសាលារៀននិងបន្ទប់ពេទ្យអគារស្នាក់សម្រាប់គ្រូនៅខាងឆ្វេងវាដាច់ឆ្ងាយចេញពីរបងឯអគារសម្រាប់អ្នកបម្រើនៅឆៀងខាងត្បូងឆ្ងាយបន្តិចពីសន្តវិមានដោយជាប់នឹងព្រៃក្រាស់មួយទិសខាងត្បូងនោះដែរ
ហើយខ្ញុំមិនដឹងទេថាអាចសម្របខ្លួនបានឬអត់តើបងគិតថាវាប្លែកពីផ្ទះពួកយើងដែរឬទេស៊ូនូដើរបណ្តើរនិយាយបណ្តើរខណៈបន្ទប់គេទល់មុខជាមួយនឹងចែកទើបនិយាយរាក់ទាក់គ្នាឲ្យបានមុនទោះជាអ្នកទាំងពីរទើបតែស្គាល់គ្នាក្តីចែកវិញមិនបាននិយាយអ្វីច្រើនទេគ្រាន់តែមើលមុខប្អូនប្រុសម្នាក់នេះហើយចូលបន្ទប់បាត់មិនខ្ចីឆ្លើយមួយម៉ាត់សោះស៊ូនូអេះក្បាលហើយរអ៊ូអេគាត់ចេះធ្វើដូចខ្ញុំជារបស់អរូបីទៅកើតនេះស៊ូនូប្ដូរអារម្មណ៍មួម៉ៅពេលចែកហើយប្រទះឃើញនឹងអ្នកថ្មីដែលទើបមកដល់គេញញឹមហើយរត់ទៅរាក់ទាក់ជាមួយនឹងចុងភុនវិញម្ដងព្រោះតែពួកគេបន្ទប់នៅក្បែរគ្នាហេប្អូនប្រុសស៊ូនូហៅចុងភុនដែលកាន់សោប្រុងចូលបន្ទប់ស្រាប់តែងាកមកមើលហើយសួរវិញមានអ្វីមែនទេស៊ូនូគិតតែស្រេចស្រស់ហើយបន្តជាបងប្អូនចាំបាច់តើមានការអ្វីទើបនិយាយជាមួយគ្នាបានមែនទេចុងភុនមុខស្មើគ្រប់គ្នាមកទីនេះដើម្បីធ្វើជាបងប្អូនណាពួកគេមកទីនេះដើម្បីទៅទទួលមរតកប៉ុណ្ណោះហេឯងនិយាយស្អីពួកយើងនៅតែជាបងប្អូនដដែលហ្នឹងនោះមិនមែនជាបងប្អូនទេតែវាជាសង្គ្រាមហើយឯងមិនបានឮរឿងរបស់ខ្ញុំទេខ្ញុំជាកូនស្រីបនកុំមករវល់ជាមួយខ្ញុំអីគួរឲ្យធុញមែនហេហើយថៃឯងខឹងវាជារឿងធម្មតាហើយតើវាគ្មានអីទេយ៉ាងណាក៏មានឈ្មោះជាបងប្អូនជាមួយគ្នារួចហើយដែរបដូរពីសង្គ្រាមឬចម្រួលហេតុអ្វីពួកយើងមិនរាប់អានគ្នាទៅរាប់អានឯងនិយាយអញ្ចឹងទៅរួចហេតុអីយើងនិយាយមិនបានវាជារឿងពិតនោះអីទោះយើងប្រកែកថាមិនមែនជាបងប្អូនប៉ុន្តែពួកយើងមានឈាមដូចគ្នាទៅហើយគ្រាន់តែឈាមដូចគ្នាតើវាយ៉ាងម៉េចហើយសូមបងឯងចុះកុំធ្វើជារឹកមិនរវល់ជាមួយយើងទៀតអីនៅទីនេះមានអ្នកឆ្លើយគ្រប់គ្រាន់ហើយយើងហត់មែនតើនោះមកពីឯងធ្វើជារឹកខុសគេបើឯងធ្វើឆ្លើយដូចជាពួកគេវាមានទៅស្អីណែកុំឲ្យជួបគ្នាដំបងពពោះយើងពេលណាយើងមិនស្ដាប់តាមឯងទេណែកុំធ្វើជារឹកដូចគ្នាពេកបងចែកមិញនោះយើងខំនិយាយរកមិននិយាយរកយើងផងយើងអន់ចិត្តនឹងគាត់មិនទាន់បាត់ទេស៊ើនោះនិយាយទាំងនឹកដល់រូបភាពដែលចែកពងើយកតើជាមួយខ្លួនមិញនេះគេរអ៊ូគ្រប់យ៉ាងទៅប្រាប់ចុងភុនទាំងដែលចង្វន់មិនពេញចិត្តស្ដាប់សូម្បីបន្តិចក៏គេមិនខ្វល់ចង្វន់ដាក់ដង្ហើមធំហើយនិយាយនោះមកពីឯងនិយាយច្រើនដល់ខ្លួនឯងតាឆើស៊ើនោះអស់អារម្មណ៍ឈប់និយាយភ្លាមពេលដែលឮពាក្យដើមមួយនេះល្អយើងមិនរំខានឯងទៀតទេអញ្ជើញចូលសម្រាប់ចុះលោកប្អូនថាហើយស៊ើនោះដើរចេញវឹងមិនខ្ចីងាកក្រោយក្រឹកកំឡុងពេលដែលចុងវន់ចាក់សោរៀបនឹងចូលបន្ទប់ហើយនោះស្រាប់តែនៅក្រោយខ្នងមាននរណាមកប៉ះស្មារបស់គេហេធ្វើអីហ្នឹងចុងវន់ងាករហ័សហើយសួរទៅកាន់ហ៊ីសុងតែមិនដឹងជាមកឈប់ក្រោយខ្នងខ្លួនពីអង្ការទេធ្វើឲ្យស្មារតីគេលុះព្រលឹងអស់រលីងហេតុអ្វីក៏ស្មារតីរបស់ឯងខ្សោយម្ល៉េះហ៊ីសុងសួរទាំងមិនខ្វល់ហេតុអ្វីបងនិយាយទាំងគ្មានអារម្មណ៍ខកអីបន្តិចអញ្ចឹងចុងវន់ចាប់ចង្កេះហើយសួរបែបឆ្លើយបន្ទប់របស់បងនៅខាងនោះបើមានអ្វីចង់ពឹងអាចប្រាប់បានកុំកែចិត្តអីជំនួសឲ្យការខឹងសង្ហ៊ុននិយាយល្អព្រោះគេគ្មានអំណងមកឆ្លោះគ្នាជាមួយនឹងប្អូនម្នាក់ណាឡើយចុងវន់គ្មានចម្លើយគេបានត្រឹមតែឈរស្ងៀមហើយងក់ក្បាលដឹងឮសង្ហ៊ុនហាក់យល់ថាប្អូនម្នាក់នេះដូចជាអៀននឹងខ្លួនទើបនាយសង្ហាញញឹមលូកដៃទៅទាញអ្វីយ៉ាងពីហោប៉ៅណែបងឲ្យទុកជាការស្គាល់គ្នាជាលើកដំបូងចុះមិនអីទេខ្ញុំមិនចង់បាននោះទេមិនទាន់ដឹងថាជារបស់អីផងចុងវន់ប្រញាប់ប្រកែកបាត់ហ៊ីសុងមិនខ្វល់ចាប់ដៃប្អូនហើយដាក់វាទៅក្នុងដៃរបស់គេបងប្រាប់ហើយកុំប្រែងចិត្តអីចុងវន់សម្លឹងរបស់នៅក្នុងដៃឃើញថាវាជាស្ករគ្រាប់សូកូឡានេះតូចហាក់ងឿងឆ្ងល់ហើយក៏គិតក្នុងចិត្តនេះគេឲ្យស្ករគ្រាប់ឲ្យខ្ញុំហ៎តែខ្ញុំមើលទៅដូចក្មេងពេកឬហ៊ីសុងសើចព្រោះតែអានទឹកមុខគេដឹងកុំភ័យបងមិនបានគិតថាឯងជាក្មេងទេតែមកពីឯងគួរឲ្យស្រឡាញ់ពេកទៅបងឲ្យគួរឲ្យស្រឡាញ់មែនហើយយ៉ាងម៉េចមិនដែលឮទេ
បងប្រុសភាគច្រើនគឺខ្លាញ់នឹងប្អូនរបស់ខ្លួនឯងខ្លាំងណាស់ណាចង្វាន់អឹមអៀនហាក់ដូចជាគ្មានអ្វីនិយាយគេគិតមួយសន្ទុះរួចក៏ចាប់ផ្ដើមនិយាយអរគុណអញ្ចឹងអរគុណបងហើយហ៊ីសុងចាប់ពីថ្ងៃនេះឯងត្រូវតែចាំឈ្មោះរបស់បងណាគឺហ៊ីសុងចង្វាន់ក្តាប់ស្ករគ្រាប់ហើយធ្វើភ្នែកព្រឹមបន្ទាប់មកក៏និយាយតាមពាក្យរបស់ហ៊ីសុងបាទបងហ៊ីសុងអញ្ចឹងបងទៅវិញហើយណាសម្រាប់ឲ្យបានល្អចុះសង្ហុននិយាយលាហើយក៏ដើរត្រឡប់ទៅបន្ទប់វិញចង្វាន់លួចញញឹមពេលបានស្ករគ្រាប់ផ្អែមៗទាំងនោះក្នុងដៃក៏ឡែកមកក្នុងបន្ទប់មួយវិញនីគីហក់ទៅលើពូកហើយក៏ស្រែកថាហត់នឿយហើយហត់ពិតមែនអាកប្បកិរិយារបស់គេធ្វើដូចជាទីនេះជាកន្លែងរបស់ខ្លួនឯងអញ្ចឹងដែលធ្វើឲ្យម្ចាស់បន្ទប់ដូចជាស៊ូនូក្រឺតជាខ្លាំងនេះទៅចាប់ចង្កេះហើយរអ៊ូរទាំតើនេះជាកន្លែងរបស់ឯងមែនទេបើនិយាយស្ដីក៏មិនចេះហើយនៅមិនស្គាល់បន្ទប់ណាជារបស់ខ្លួនឯងទៀតនោះហេតុអ្វីក៏ឯងមកទីនេះទៅផ្ទះរកម៉ែរបស់ឯងវិញទៅកុំមករំខានកន្លែងយើងគេងស៊ូនូចេះស៊ូនូចុះឈ្មោះរបស់ឯងនេះណាយើងលើកឡើងសមតាជារបស់យើងហើយឯងដឹងទេលោកពុកតែងតែរំលឹកអំពីឈ្មោះរបស់ឯងរហូតយើងចាំឈ្មោះឯងជាងចាំឈ្មោះម៉ាក់របស់យើងទៅទៀតប៉ុន្តែមើលចុះពេលជួបគ្នាឡើងធម្មតាសំខាន់នៅគ្មានអីអស្ចារ្យទៀតនិយាយហើយនិគីកងអន្ទាក់ខ្លានៅលើពូកគេមកដៀនម្ចាស់បន្ទប់ទាំងមិនខ្វល់នៅធ្វើរឹកឡូយទៀតស៊ូនូឃើញហើយក្តៅស្រឹកត្រចៀកឯងបែបនេះទៅគួរឲ្យស្អប់ឆាប់ចេញពីបន្ទប់យើងទៅខ្ញុំក៏នឹងទៅស្រាប់ហើយមុខអញ្ចឹងមើលយូរទ្រាំណាស់មើលភ្នែកខ្ញុំចុះវាឈឺដល់ហើមហើយឮគេរួចរីគីក៏ងើបដើរចេញទៅយ៉ាងលយស៊ូនូតាមមើលដំណើរគេចេញទាំងមិនចង់ជឿថាគេមានចរិតពិបាកនិយាយគ្នាដំឡើងនេះទៅល្អូម្នាក់ឯងម្ដាយរបស់គេចរិតល្អជាងនេះឆ្ងាយណាស់ចប់សូមរងចាំពាក្យបន្តណាទាំងអស់គ្នានេះជាវីដេអូដំបូងរបស់ admin បើមានការខុសខាតអ្វីកុំប្រកាន់ណា